ិចទឹកផ្លែឈើឲ្យទៅនៅថតណាមកកន្លែងទូជន់ណាអត់តែផ្លែឈើឲ្យជាប់ដៃហើយតែបៃចាស់ស្រែជន់ស្រូវហើយព្រោះឯងទឹកផ្លែឈើមកកណ្ដោងបាច់តែញ៉ៃនៅផ្ទះមកកណ្ដោងអត់ទាំងបានយូរបានលុយច្រើនហើយឡើងបើឯងដែរបានលុយហ៎បានរហូតអូបានដែរបោហ៎បោបានដែរមានតែណាពូបោតតែមកច្រកនៅពូថ្ងៃនៅទៅហេយូរទៅហើយនៅនេះតែតែទៅណាដែរហើយក៏ទៅត្រូវទៅWe'll be right back.
នោះទេអីអាវាកើតនឹងបោតទេទៅឲ្យថ្ងៃយកទៅមកហើយបោតទេមិនទៅយកទៅមកហីអត់ព្រមឈប់លេងដាក់តតាញុកហ្មងអត់ហ្នឹងតតែនិយាយបានមានអីដាក់បានអត់ទៅទិញទឹកໄຂធ្វើអីមែនចាThank you.
con trâu tới. Ừ, thôi vô thu rồi. Facebook bán tay, Facebook bây giờ mình sưu lên YouTube. Bọn khôi page ở trái này. Ừ, rồi nhá, chú ý rồi nhá cho. Trai chân nè, chân khổ. Tay chanh mà rút bị tần nâng thế giang phương mày nâng chanh mà rút bị tần nâng thế giang phương mày nâng bà thế tại chồng gì thà mày ngay nâng kia chọc tần nâng trăm nâng ấy bà được mẹ bố tôi phải nhập tới đại rồi còn phải nhập tới ấy phương mình gì mà. Mình lệch con nó còn tạo đi lệch màu hỏi máu chọc đi lệch máu cá đi kẹo kê cho nó là từ cao hơn mình không kẹo kê đừng đi toàn lòng hơi mình màu với ấy bà đây là toàn bọc kê bà lẹ đấy hụt vì chung toàn ban mà bê rồi
ក្របដែរហ្នឹងនៅមួយមួយតែក្របឡើងខ្លាចៅនោះស្ដាយបាទទៅបានលក់តែមកទីឆៃបោទៅបាទចៅទីគេមកទីទីចៅទេវាមិនកើតបានឲ្យខ្លាចៅនោះគេចាប់បោទៅបាទ៣ទីតែអាចជាងមិញចតក្របមើលទៅអាខ្លាហ្មងបាទតែនេះបើពីដើមឡើយក្របមិនទេមិញអើយខ្ញុំកាខ្ញុំនៅទូចទូចនេះអីស្រែនឹងល្អបាទបាទមកទូចល្អក៏ខាងបាទមិញអត់មានធ្វើទៅប្រាំងទៅអីទៅអីមិញអត់ទៅរួចអើមស្រែទៅខ្ញុំមកនៅក្នុងខ្ញុំមកទៅទៅអភ័យអីទេមីបាទពើនេះមកទៅក្នុងអីបាទដាក់នឹងហើយខ្ញុំទៅឡងទៅវិញបាទណាណោបាត់ហើយនៅតែអាតបោកកើតមើលវើលមួយទៀតនឹងមិញហើយអស់ហើយនៅតែអាតបោកកើតគឺកើតផងរៃរៃយ៉ាប់ជាងមិញឯងហ្នឹងទៀតបានម៉ូតយកថ្លៃនេះឲ្យគេទៅបើយើងចោលវាក៏មិនកើតដែរចិត្ត10ទីហើយដល6ទៃបង6ទៃបាទតែវាស្មើនឹងឲ្យវាស្គួតជើងវិញបាទក្រៅជើងឯងឯងមកដល់3ទៃខ្លះបាទឯងមកពីគេទៅThank you.
ខ្វះអើខ្ញុំបាត់ពីរបស់ញោមអាបងជួយទៅអត់ដល់អីអឺខ្លាំងតាមណាទៅតាមចាស់បាច់អូទៅហើយអូចង់អស់ហើយមានរងហើយតែទីទីចាតែមគាត់ឲ្យខ្ញុំប្រមាណនេះមានតលទេអូអាចារ្យតែនេះទៅតែជាក់ដំណើររបស់ពួកបើបាទអូខេទៅតាមនោះដែរសុំចាក់គេអត់មកអើយពូតែកើតចាក់គេអត់មកក៏មិនចាក់គេទៅណាបាទចាំលោកជួនឲ្យតែជួបពូអូបាក់ដែរអញ្ចឹងពូអាចារ្យគ្រូក៏ហើយបាទមកទៅអីចប់ចូលដើមពូអីចឹងហើយនិយាយមកដល់10,000បាទមិនបាច់ទេទៅមានកោទីឡើងយើងមើលមុខឯងទៀតហើយកាពាក់លុយហើយធ្វើចឹងទៀតមិនឡើយមានដៃទៅជាមុនទីតាមថ្នល់ដល់ងាកមកខាងដៃបាទមានមានអូចេះតើបានបីតើមី3 4ហ្នឹងបាទតើក្របបាទ
គេមកហើយនេះចាប់ពោះទៅយកស្ដាយជើងទៅដាច់ឯងចូលដាច់មកកណាត់បាត់ហើយនោះពួយគេបាទពួយគេដាក់អីអីយ៉ាព្រឹងទេហេតបងខ្ញុំញ៉ូមួយទៀតឡើងទៅកាពុទ្ធហើយបាត់អឺញ៉ូខ្ញុំឡើងដល់ស្នាមក្បាលបាត់ក្បាលទៅណាអីញ៉ូពួយគេមកជួយពួយវិញកែបទេបងហើយកែបដល់ហ្នឹងដល់ថ្ងៃអីយើងត្រូវតាមនឹងបន្តិចមកនឹងបន្តិចមកដល់ហើយគាត់ត្រូវរកនរណាត្រូវគាត់ហ្នឹងអញ្ចឹងអូគាត់កាត់គាត់ហាស្រូវមែនបាទអញ្ចឹងគេកាត់ត្រូវគាត់ក៏កាត់ដែរគឺហៅវាខ្លាំងទៅមកគេថាយើងខ្លាំងបងដូចអំផាយបងដូចមានអ្នកហាលដែរតា
ប៉ាបន្តែសាក់មើលតែដូចជាអត់មានទេអត់មានទេជីកផឹកមិញដូចអត់មានទេខ្ញុំខ្ញុំទៅនឹងហ្នឹងហើយជីជីអាមផ្លានហើយផ្លានទៅត្រៃអាយទៅអាយហេចាប់ទៅលុយអត់ជីកទៅអាយមើលជីទៅអញមិនអត់អញលើកពីអញខ្ញុំខ្ញុំសិនដៃមកអញឈរសិនអូលោកបាច់ចាស់ហើយបាក់យើងខ្ញុំហីអើអូណូណូណូអាតបោកកោតមួយទៀតអូចូលម៉ាស់នេះ200គីឡូតឯងលោកចេះកុលហើយណាក៏បាន2ពូពូឲ្យឲ្យមកបេហ្មងពូគាត់ឲ្យមកបេហ្មងអឺដូចគ្នាដឹកអញ្ចឹងបេហ្នឹងបេតាមពិតត្រូវយក3000ណាពូជើងពួកបងរពួកបងរយក3000បាទពួកទៅខាងវាហែក4000នោះហ្នឹងហើយទៅក្រៅស្រែមកហើយខាងស្រុកយើងតែ2000 2500ហ្នឹងហ្នឹងអត់ទៅទីយាយគេព្រឹងមិញគេគាត់បាញ់ទីយើងអានេះទីយើង80គីឡូស្អីទីយើង82ខ្លួនជួយអាទីទីនេះចូល67អីដែរហ្នឹងយូរណាស់មកឈ្មោះអីឈ្មោះបងហ្នឹងត្រៃគេឆែកឈ្មោះថ្ងៃឆែកឲ្យមើលម្សិលមិញមើលចាំទេអឺវាយថ្ងៃមួយបេដល់ថ្ងៃមួយ82គីឡូហួយដាក់ដាក់មែនចុំយកចោះលើកលើក3យកលើកចោះលើកចោះអាហ្នឹងពិបាកតែលើកតើបើពេលដឹកមិនសូវពិបាកទេthank you.
ក្រោយមកជើងទៀតណាបើThank you.
តាន់បូនដែរមិញអាបូនបាទអីទេបងគួងគាត់ថាគាត់វាយឲ្យលុកនឹងមកដាច់ខ្ញុំចាំប៉ិនខ្ញុំត្រូវចាំគាត់ទេតើប៉ុន្តែលុកគាត់ស្គាល់នេះគាត់ស្គាល់បាទបើអែខ្ញុំឃើញថាច្រើនប្រាំងហើយគាត់វិញរាល់ឆ្នាំហើយតើបងគួងត្រូវស្អាតចាំមកត្រូវមកបន្លាយបាទ